បាទថ្ងៃនេះយើងសូមជូនព័ត៌មានពីរជាពិសេសគឺព័ត៌មានទី1តកតងទៅនឹងផ្សារទំនើបខ្នាតតូចកំពុងតែរីករូតលាស់នៅក្នុងទីក្រុងភ្នំពេញបាទគួរឲ្យកត់សម្គាល់ហើយគឺតកតងទៅនឹងវិស័យសាងសង់បាទដូចយើងដឹងហើយថាវិស័យសំណង់មានការរីកចម្រើនខ្លាំងណាស់លឿនមែនទែននៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងដែលជាប្រទេសដែលកំពុងតែមានការអភិវឌ្ឍដ៏សន្ទុះលឿនបាទព័ត៌មាននេះគឺតកតងទៅនឹងក្រុមហ៊ុន OTK Royal One ហើយនឹងក្រុមហ៊ុនចិនបានព្រមព្រៀងគ្នាសាងសង់អគារផ្លុះដែលមានកម្ពស់62ជាន់បាទបាទអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតរីកាជូននៅព័ត៌មានទី1ដូចតទៅបាទគឺផ្សារទំនើបខ្នាតតូចកំពុងតែលូតលាស់នៅក្នុងទីក្រុងភ្នំពេញបាទនៅទីប្រជុំជនជាពិសេសបាទដូចយើងដឹងស្រាប់ហើយបាទដោយសារតែមានការរីកចម្រើននៅក្នុងសង្គមកាលពីមុនយើងគ្រាន់តែដឹងថាមានចាប់ហួយបាទគេហៅចូលចិត្តនិយាយថាចាប់ហួយយើងចង់ទិញរបស់របរអីយើងទៅមានលក់ចាប់ហួយនៅក្នុងផ្ទះឬក៏នៅចិត្តនឹងបាទប៉ុន្តែដោយសារតែសង្គមកម្ពុជាយើងកំពុងទទួលការអភិវឌ្ឍពីមួយទៅមួយយ៉ាងដូច្នេះអញ្ចឹងហើយទើបធ្វើឲ្យមានការរីកចម្រើនយ៉ាងខ្លាំងបាទនៅក្នុងនោះផ្សារទំនើបខ្នាតតូចដែលគេហៅថា mini mart ហ្នឹងគឺកំពុងតែមានការរីករាលដាលច្រើនមែនទែនបាទអញ្ចឹងហើយនៅក្នុងនោះក្នុងផ្សារ mini mart មានយ៉ាងច្រើនបាទដូចដែលលោកអ្នកបានឃើញនៅក្នុងរូបភាពស្រាប់គឺភាគច្រើនផ្សារ mini mart នោះគឺមានដូចជាឈ្មោះច្រើនបាទ mini mart ដូចជាផ្សារ quick and easy mart បាទមករយៈចុងក្រោយនេះឃើញមានលេចមុខមាត់ថ្មីដល់ទៅ5 6សាខាឯនោះបាទហើយផ្សារទាំងអស់នោះគឺចូលរួមចំណែកក្នុងការលក់ផលិតផលទំនិញដែលជាទំនិញមួយវាមានលក្ខណៈគួរឲ្យជឿជាក់បានបាទមានថាមានទំនិញដែលមិនហួស delay បាទមានការបរិច្ឆេទត្រឹមត្រូវ store នៅក្នុងម៉ាស៊ីនដាក់ត្រឹមត្រូវនៅក្នុងម៉ាស៊ីនត្រជាក់ដែលពេលយើងទៅជាវអីទៅគឺមានលក្ខណៈងាយស្រួលហើយតកតងនឹងការលក់ដូរនោះលោកទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មក៏បានលើកឡើងដែរគឺអាយដាមចោមប្រសិទ្ធក៏បានមានប្រសាសន៍ដែរថាការដែលមានការលក់ដូរនៅក្នុងមីនីម៉ាតផ្សារទំនើបខ្នាតតូចបែបនេះគឺជំរុញឲ្យមានកំណើនសេដ្ឋកិច្ចជាពិសេសគឺខាងសហគ្រិនភាពតកតងនឹងគេហៅ SME បាទទំនិញអស់នោះយើងអាចដាក់លក់ជាលក្ខណៈជាទំនិញដែលមានការបរិច្ឆេទត្រឹមត្រូវបាទមានន័យថាមិនមែនជាទំនិញដែលយើងតថ្លៃដូចកន្លែងចាប់ហួយទេបាទមានការពិនិត្យវិច័យដោយមានលក្ខណៈច្បាស់លាស់ហើយមិនមែនជាទំនិញคล้ายคล้ายបាទងាយស្រួលក្នុងការពិនិត្យអញ្ចឹងពេលអស់លោកស្រីទៅជាវនៅក្នុងមីនីម៉ាតនេះគឺគ្រាន់តែយើងដាក់ទៅគឺមានចុចគាត់ជាលុយមានបាកូដគេចុចត្រឹមត្រូវបាទហើយมันមានទំនិញដែលធ្វើឲ្យមានការបន្លំអីផ្សេងផ្សេងទេបាទហើយតកតងនឹងមីនីម៉ាតនេះដែរបាទគឺជាបណ្ដុំនៃការជួបជុំរបស់សិស្សសាលាឬក៏យុវជនក្មេងៗឬក៏ជាបណ្ដាសាធារណជនទូទៅគាត់អាចចូលទៅពិសាភេសជ្ជៈមួយកំប៉ុងអីចឹងណាលោកកតាបាទអាចរីករាយក៏ជជែកហើយក៏អាចមានប្រព័ន្ធ Wi-Fi ផងដែរបាទហើយកាក់កបដែរតកតងទៅនឹងមីនីម៉ាតនេះបើតាមបាយការណ៍មួយចំនួនដែលចុះមកគឺក្រសួងពាណិជ្ជកម្មបានពិនិត្យឃើញថាមានការរីកចម្រើនច្រើនបាទឧស្សាហកម្មរនិងសិប្បកម្មផងដែរបាទហើយទំនិញនេះមីនីម៉ាតហ្នឹងក៏នៅក្នុងមីនីម៉ាតខ្លះគឺគេមានលក់គេហៅ Halal Food ដែរលោកតាសម្រាប់បងប្អូនកាន់សាសនាអ៊ីស្លាមអញ្ចឹង Halal Food នេះបើសិនជាគាត់ទៅទិញនៅតាមផ្សារធម្មតាឬក៏ទៅម៉ាតធម្មតាគឺគាត់មិនបើសិនជាគាត់កាន់សាសនាគាត់តឹងរឹងគាត់មិនពិសាទេគាត់តែមានដាក់ Halal Food មានន័យថាចេញពីព្រះអាឡាអីចឹងទៅមានការអនុញ្ញាតអីចឹងទើបគាត់ពិសាតាមហូបទិញហូបចុកធម្មតាបាទដូចតាំងពីភេសជ្ជៈជាដើមឡើយលើកលែងតែទឹកសុទ្ធទេលោកតាំងទឹកសុទ្ធមិន Halal ទេគឺថាគាត់អាចពិសាបានបាទតើលោកតាំងមានការយល់មិនដែរតើតោងនឹងផ្សារកំណើតខ្នាតតូចដែលកំពុងតែរីករូតលាស់ហើយផែជាទៅមុខទៀតយើងលែងលើពាក្យចាប់ហួចាប់អីហេតុដែរមើលទៅបាទខ្ញុំយល់ថាជាទស្សនវិជ្ជាមួយល្អប្រសើរសម្រាប់
ការលក់ដូរនៅទំនិញគ្រប់ប្រភេទបាទជាពិសេសគឺនៅតាមផ្សារទំនើបខ្នាតតូចបាទបាពទីព្រោះមិនត្រឹមតែធានានៅគុណភាពឬការឆែកនៃផលិតផលដែលលក់នៅមីនីម៉ាទាំងអស់នោះទេក៏ប៉ុន្តែអាចរួមចំណែកធ្វើប្រសើរឡើងទៅដល់សហគ្រិនភាពដោយដែលលោកលីណាបានបញ្ជាក់ខាងដើមពីព្រោះថាការលក់ដូរនៅតាមដងផ្លូវផ្សេងៗឬក៏នៅតាមគេហដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួនបាទគឺផលិតផលទាំងអស់នោះជាពិសេសគឺចំណីអាហារដែលมันបានឆ្លងកាត់នៅការត្រួតពិនិត្យត្រឹមត្រូវពីអាជ្ញាធរត្រួតពិនិត្យឬកម្មគនត្រូលអីជាដើមដែលជាហេតុបង្កនៅហានិភ័យដល់សុខភាពសម្រាប់អ្នកប្រើប្រាស់ជាពិសេសគឺកុមារបាទពីព្រោះយើងឃើញមានចំណីចំណុកដែលលក់ទៅឲ្យកុមារនឹងច្រើនណាស់នៅតាមគេហៅថាអីវ៉ាន់ចាប់ហួយបាទអីវ៉ាន់ចាប់ហួយផ្ទះដែលលក់អីវ៉ាន់ចាប់ហួយមួយចំនួនហ្នឹងគឺថាមានផលិតផលដែលហួសការកំណត់នៃការប្រើប្រាស់ឬក៏បរិភោគក៏ដូចជាការផលិតមិនបានត្រឹមត្រូវទៅតាមស្តង់ដារគុណភាពរបស់ផលិតផលទាំងអស់នោះជាហេតុធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពរបស់អ្នកប្រើប្រាស់ជាពិសេសគឺកុមារតែម្ដងអញ្ចឹងហើយលោកលីណាបានឃើញស្រាប់ហើយថាកន្លងមកឃើញកុមារមួយចំនួនមានការពុលចំណីពុលចំណីនៅពេលដែលពេញភេសជ្ជៈឬក៏ចំណីបញ្ចប់អីហ្នឹងយកមកហូបបាទអាហ្នឹងហើយគឺជាបញ្ហាមួយដែលយើងត្រូវតែពិចារណាហើយចាត់វិធានការក្នុងការទប់ស្កាត់ឲ្យបានជៀសវាងនៅគ្រោះថ្នាក់ដែលបង្កទៅដល់អ្នកប្រើប្រាស់ក៏ដូចជាកុមារកម្ពុជាយើងបាទបាទអរគុណលោកតង់បាទហើយមួយទៀតលោកលេណាខ្ញុំឃើញភាគច្រើនគឺយុវជនឬក៏ជានិស្សិតបាទដែលគាត់បានទៅប្រមូលផ្ដុំគ្នានៅតាមកាលតាទីផ្សារទំនើបខ្នាតតូចហ្នឹងមីនីម៉ាតហ្នឹងគឺគាត់បានប្រើប្រាស់ពេលវេលារបស់គាត់នៅក្នុងការសិក្សាស្រាវជ្រាវផងដែរពីព្រោះថានៅមីនីម៉ាតទាំងអស់នោះគឺមានប្រព័ន្ធអ៊ីនធឺណិតបាទ Wi-Fi ដែលគាត់អាចប្រើប្រាស់សម្រាប់ការស្រាវជ្រាវរបស់គាត់ផងដែរហើយមួយទៀតគឺបរិយាកាសបើនិយាយទៅគឺត្រជាក់ស្រួលនៅក្នុងនោះមានម៉ាស៊ីនត្រជាក់ហើយមានភាពស្ងប់ស្ងាត់ល្អណាស់បាទហើយពេលខ្លះខ្ញុំបាទលោកលីណាយហ្នឹងបាទចំណាយពេលទៅញ៉ាំភេសជ្ជៈមួយកំប៉ុងឬនំមួយកញ្ចប់នៅមីនីម៉ាតដើម្បីធ្វើការអីមួយចំនួនជាមួយនឹងកុំព្យូទ័រ laptop យើងដែរបាទបាទហ្នឹងហើយបាទបាទដូចលោកធម្មលើកឡើងអញ្ចឹងបាទតកតងនឹងមីនីម៉ាតនេះមានផលប្រយោជន៍ច្រើនហើយនៅក្នុងបណ្ដាប្រទេសអភិវឌ្ឍផ្សេងផ្សេងមិនថាតែកម្ពុជាយើងទេគេក៏បានវិវត្តទៅជាផ្សារទំនើបខ្នាតតូចនេះពីព្រោះនៅតាមសង្កាត់នៅតាមក្រុមមួយមួយយើងមិនចាំបាច់ទៅ supermarket ទេលោកតង់នេះបាទយើងគ្រាន់តែចូលទៅ mini mart ឬក៏ទិញអីពិសាឬក៏មីកំប៉ុងអីទៅមកចប់អីទៅរួចហើយបាទអញ្ចឹងហើយមានភាពងាយស្រួលកន្លែងហ្នឹងបាទបាទហ្នឹងហើយបានថាកម្ពុជាគឺបើកចំហសម្រាប់ទីផ្សារសេរីហើយផ្ដល់នូវភាពងាយស្រួលដល់ប្រជាពលរដ្ឋយើងក្នុងការទទួលបាននូវផលិតផលក្បែរលំនៅឋានរបស់ខ្លួនយើងមិនចាំបាច់ទៅផ្សារទេហើយជួនកាលទៅផ្សារសាធារណៈរបស់យើងនេះគឺបិទទៅហើយម៉ោង 5 6 ល្ងាចអីហ្នឹងគឺបិទហើយប៉ុន្តែនៅតាមបណ្ដាផ្សារទំនើបខ្នាតតូចនេះដែលហៅថាមីនីម៉ាតនេះយើងអាចទៅរកទិញបាទតាមភេសជ្ជៈឬក៏អាហារមួយចំនួន24ម៉ោងលោកលីណាបាទហើយនៅក្បែរគេឋានរបស់យើងអញ្ចឹងហើយបានន័យថាយើងមានភាពងាយស្រួលក្នុងការទទួលបាននូវសេវាទិញនូវផលិតផលទាំងអស់នឹងងាយស្រួលជាងការដែលយើងទៅទិញនៅតាមកន្លែងផ្សេងៗដែលមិនមានគេហៅថាភាពច្បាស់លាស់បាទมันមានការធានានូវគុណភាពហើយដូចលោកលីណាបញ្ជាក់អញ្ចឹងថាផលិតផលទាំងអស់នៅក្នុងមីនីម៉ាតនីមួយៗគឺមានការបរិច្ឆេទនៃការប្រើប្រាស់ត្រឹមត្រូវហើយមានបាកូដបាទបាកូដដែលយើងអាចដឹងថាផលិតផលហ្នឹងគឺផលិតនាំចូលពីប្រទេសណាហើយអាចយើងមានការសុវត្ថិភាពក្នុងការប្រើប្រាស់បាទអរគុណលោកតង់បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំសូមរៀបការជាភាសាអង់គ្លេសបាទបាទលោកលីណាបាទអរគុណបាទMinimarts are growing in Phnom Penh. As you already know that Phnom Penh city is booming in terms of population and modern facilities and also people gathering or go somewhere to buy something for eat or for meals. It's a little bit different from before. Before, like we just go to grocery or go to another place without any proper guideline of the products that it should be confident or not. So now Minimart is growing in Cambodia and
the number of mini marts is booming, and the people or the who run this business, they understand that running a mini mart, it does not take much time to do. Just when people come to buy our products in mini mart, we just use barcode and then to charge money. Especially as you know, in mini mart, it well organized all the products, and especially the senior minister, minister of industry and handcraft, Chom Prasat, he already emphasized on the mini mart should be content of the expired date in the products, so it easy to identify this product is we believe or not. And this many a product not fake, and also some mart they serve halal products like halal food for Islamic people. And medication without prescription, sometimes we can buy some medicine in the mart without any prescription from doctor. And the also improve or have the local products for circulating in the markets like SME, small and medium enterprise. And some products we buy in a local made product can sell in a mini mart. And some mini mart in Phnom Penh, especially in the crowded area, they are also extend their hours, that like in Kiwi Mart with the gasoline station, right? And many mini marts, they are try to modernize and make it best of their service, very competitive to each other. Yeah. So like as I mentioned, mini mart play important role for the SME, and also help the people the very easy and accessible of the products, and with the very confident one, and various variety of products that selling in the mart. And Mr. Katong, what do you think about mini growing? Is it a sign of the economics, or what is your commentary about this? As I observe, it is of course that the minimart, the market, mm-hmm. I think is growing now, yes, around the country, and it is really good sign, yes, for safety of the using the products from the consumers. Yes. Yeah, because we know that there are some products in country now are counterfeit. Yes, I would mean the counterfeit products is mostly sold in the in home based grocery, yes, home based grocery or grocery outlets at yes, markets. So in this case, it leads to the health risk, especially yes, for children. Mm-hmm. We know a lot of children that they like spending their more money to buy some cakes, mm-hmm, or candies from home-based groceries, mm-hmm, and all those products are expired. For mm-hmm example, this is a risk for their health. Yes. And when they eat, you know, they become ill, and it is the last. Yes, it's yeah, sometimes very life-threatening, right? Threatening, yes, for the health, yeah, and for the mini-mart industry now, it enhances the free market. Yes, I would say promote the free market in the country, and also the small and medium enterprise. Mm-hmm. Yeah, and I think that for the products that sold in the most of the mini mart are with expired date, mm-hmm, yeah, yeah, with the real expired date and the real products and barcode. Mm-hmm. And we can identify also where all these products come from. Yes. Yeah.
yes. from which country, and it is really safe for us to consume or to eat and to use. Yeah, for most of the young people, especially for young students, they also like to spend their time in the mini mart because the hour there is comfortable and quiet, so that they can spend the most of their time to research for their study, and to discuss anything, you know, regarding their education. Yes. Yeah. You and me also sometimes we spend also some of our time at mini mart to do something like a translation or research. Okay.